អញ្ជើវាយផ្សំពីអង្គរបាត់ដំបងដល់ល្បីល្បាញជាទីមោទនៈរបស់ខ្មែរយើងហើយជួបមកតបពីហើយកុំនឹងសុខរសជាតិដិតក្រាស់ធ្ងន់ប្លែកគេ ABC ស្រាប៊ីស្តោតលេខ1របស់កម្ពុជាចាំមកដាក់បាយស្ទីលោតមកលោតមកខុសរបៀបអីលោតមកយ៉ៃខោយើងចឹងសោះមកអីប្រកាន់ឯងបានមូកទេលឯងបានមូកទេមិនបានច្រកថងលច្រកថងបានសឹងទឹកអត់ទឹកអីជឹងឡើងលើក្រេតទេភាក់ខ្លួនលើក្រេតអីយើងថ្លៃមិនតែបានគាត់យករឿងសេកមកអីណាអាកទឿ9ពូតនេះណាគេច្រកឯងក៏ថោកទៀបម៉េះហ៎គាត់មកត្រឡប់យករឿងអញ្ចឹងមកអីណាញ៉ៃញ៉ៃថោកទៀបចានេះបាទអូយអត់បានបាយចង់ខ្សល់ទៀបឯងឯងប៉ះណាបានប៉ះអញឯងអូប៉ះម៉េចថ្មិញកទឿឥឡូវកកាពះហើយថ្មិញបាទឯងមកណាមកហក់មកជើងម៉ាននោះយើងនៅក្តាមមែនសបាយថៃបងមកមកចូលមកធ្វើបាយគ្នាហ៎ឯងគាត់ថាគាត់រោបាយគ្នាខ្លាចតែឡាចូលមកធ្វើបាយគ្នាឯងក្រោបចូលមកក្រោបប៉ុណ្ណាជួយតែមិនអាណាជួយបងមិនអាជួយបដិងអាណាទេបងចូលមកធ្វើបាយគ្នាបងងប់អាណាងប់ដុតមកខ្លាចចូលមកតែចង់បាយក្រៅប៉ះពាល់ក៏បាយលឹកទៀតមកចឹងបាយលឹកទៀតមកឥឡូវចេះពួកបាយកាត់អីមករោបាយគ្នាឯងឯងចូលមកវាយឯងវាយវាយតែគ្នាបោឈ្លោះតែគ្នាធ្វើអីអាអ្នកនេះវាយឯងវាយឯងវាយឯងអញឆោតឯងក៏ឆ្លើយមកតាអ្នកខ្វាត់មកខ្វាត់មួយឯងក៏ឆ្លើយមិនឆ្លើយមិនហ៎ឆ្លើយមិនមកអាមើលគាត់វាយគ្នាបងក្រោយអីអត់ជួយមើលអារឿងចឹងចឹងឯងឯងឯងបងអត់ជួយអញអត់ជួយអញបងអត់ជួយអញមិនបាទបងបងញ៉ាំនេះសោះធ្វើអត់កើតសោះមកប្រទុះគេបានបងអរ៉ៃអូយបងពួកគាត់វាយគ្នាបាទអត់ជួយមើលជួយគាត់ទេឈាមមាត់ឡើយឈាមមាត់ឡើយមកខ្លាចបាយមកពួកគាត់វាយគ្នាមានមកគ្នាឯងបាក់ពួកខ្សែឯងពួកឯងមកនេះហៅមកអស់មកដូចដឹងពួកឯងប្រឡាយគ្នាទៅចឹងតែប្រឡាយគ្នាមិនខ្ញុំខកខ្ញុំចង់ហើមភ្នែកនេះខកពួកគាត់ឯងដៃអញណាស្ទើរដៃអញណាមើលមកអញណាមិនជួយគាត់ទេអ្នកឯងអសោតប្រហែលមកសឹកដុំអញណាខ្លាចនេះចង់ទៅជួអញឯងទៅជួអញឯងចង់ឆ្លើយវាយនេះខ្ញុំចង់លូតបានក្របក្រាត់សឡើយឯងមកឥឡូវខ្លាំងវាយលើកទេមកខំទៅឡើយឯងបងញ៉ៃរស់ស្អប់បាយចាស់ទុំនឹងគេបាយជួយខត់បងប្អូនញ៉ៃគេដឹងញ៉ាំនឹងនៅមួយគ្នាមកជីវិតតែដឹងអានឹងវាប្លែកគ្នាទៅចឹងទៅប្លែកគ្នាណាស់ទៅវាយគ្នាបាត់ហើយបាត់ខៅហើយខ្ញុំឡើងចង់ឃៀវភ្នែកនេះខត់ចាញ់ពុតហើយពុតជើងខៃឆាងឆាងហើយញ៉ៃឲ្យដុតតែជួងចោលហ៎ឯងដុតទៅតែខ្ញុំហៅដុតតែជួងដុតអីនេះងប់ទៅអស់គ្នាទៅចុំអេវាលេងសើចតែចឹងលេងសើចមកចាន់ឆាងកាន់ជីវិតខ្ញុំមិនដឹងទេវាយឯងខ្លះសៃភូមិកកឡើយមកយករបឆ្នាំនេះគៀបងាប់ឡើយលើយលើយមិនចលើយអាចលើយចលើយអត់ឆ្លើយអីថ្លៃវាយថ្លៃណែឯងឯងបើចាស់ជួងឡើយបើជួងគាត់គាត់ខ្ញុំពត់យល់វាយវាយឯងមានចំណេះឯងមានចំណេះហ៎ឯងមិនទុកអញទេឯងគេមកអីលោកឡើយទេឯងនេះរកតែមកផែអញបានផងអញអ្នកមានចំណេះអូឯងបាច់បលៃនេះមកលឺមកនិយាយសឹកសឹកមកថៃចុះបិចមកតិចឲ្យចុះមុនខានអារម្មណ៍គេពឹងអាមើលទូសាស្ត្រណា
អញទ្រាំបានលើហើយអញអូឡៃជក់មើលតែប៉ុនចឹងបាត់មិនមិនមិននេះនេះនេះឲ្យតែគេនោះមិនមិនមិនមកមិនចុះមិនអូមកទេឡើយមិនអើអាចលុកមិនដែរមិននេះជួយមិនដែរមិនចង់បាយអីទេមកមកស្ដាប់ស្នាមអីហើយមកអ្នកសោតអាចមានចំណេះដឹងអាចមិនចង់ដៃគ្នាទេតែឲ្យវាថោកខ្ញុំអានេះជួយគ្នាមិនដែរងឿមួយថ្ងៃអត់មែនទេខ្ញុំស្អីប្រាប់មួយថ្ងៃហ្នឹងអញមកវាបល័យគ្នាតាបល័យគ្នាណាខ្ញុំចាប់ខាងឈ្នះបងអញស្ដាយចំណេះអញខំរៀនមកវាយមកពួកអាពីលអស់នេះមកអូអានេះបាយឆ្កែដែរណោះហើយឆ្កែដែរមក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 បាយខំឈោងាប់ឡើយខ្ញុំពីរដងបីដងចុះមកមកតាគាត់ហ្នឹងហ៎អញដឹងអីអញអានេះអូអូមកវិញអញផងមើលតែចេញតែចេញអូចេញចំបាជួយឲ្យខ្លួនគ្នារឿងអីគេតែឲ្យខ្លួនគ្នារឿងស្អីគេអីគាត់ខ្លួនគ្នាមិនដែរអីអមចាញ់មើចាញ់មើអូបាញ់ខ្វល់អញហើយបាយមិនតិចងប់ឡើយដូចខ្ញុំត្រូវមួយថ្ងៃហើយនេះកូនជើងអញហើយកូនជើងអញហើយអញមិនមិនយំជួយអញផ្អាកាកាឲ្យអាយទៅជួយចាប់ហេខ្ញុំជួយខ្ញុំទៅទឹកមកជះទៅទឹកមកជះទៅទឹកមកជះមិនបើនេះមកជះមិនឆ្កែទេហ៎អានេះមិនឆ្លើយអើបើឆ្កែដែរហ្នឹងបើនៅជាមួយគ្នាឯងខំគ្នាមិនឆ្កែអើយហើយសំណាងឯងអញនៅគិតថាអញអ្នករៀនអញមិនចង់សម្លាប់មនុស្សទេអញស្ដាយចំណេះដឹងបងឃើញអាយជួយគ្នារឿងអីគេអាយជួយគ្នារឿងអីគេឥឡូវបងស្អាតខ្ញុំហ៎គាត់មិននៅគ្រប់គាត់មិននៅគ្រប់អាស័យមែនមួយខ្ញុំអើហើយដល់ពេលមេរៀនគ្រូដាក់ឲ្យថាអ្នកគេស្រាវជ្រាវបានហើយសួរវាសួរដល់ហើយគាត់អត់ទៅនេះស្ដាប់តែមកខាងអត់កើតទេអានេះវាឆ្លើយវារមូខ្ញុំចាញ់ពីក្រុមអាសៃរ៉មែនណាក្រុមការងារគេប៉ិនភ្នំបងខ្ញុំរមូគាត់ចាញ់ដោយសារគាត់ប្រាប់ថាគាត់ not free បាក់ you know no no not free you know ឯការងារដូនតាហែងហែងមានទៅអីបើរមូអញចាញ់អាស្វាចេះហ៎ចុះបាយថាគ្រូសួរថាធ្វើបានអត់អញធ្វើបានធ្វើបានឯងថាទៅនេះអត់មានពេលទេអាកាយនោះអត់មានបើតែកាយគេមានពេលការងារអាស័យមិនបានការងារជួយនេះលោកនេះរឿងរីមូចាញ់ពីអាគេអាស័យមិនហ្នឹងបាទខ្ញុំមកកាត់ក្រុមមួយដើម្បីបញ្យលយើងណែនាំដល់គេថាឲ្យរកវិធីសាស្ត្រយកចិត្តមនុស្សស្រីយល់ទេក្រុមរបស់ខ្ញុំហ្នឹងយើងបរិញ្ញាអាហ្នឹងយើងសិក្សាស្រីពីអាហ្នឹងទៅយើងចេះពីអាហ្នឹងយើងយល់ពីមនុស្សស្រីបានច្រើនហើយបើកាត់ក្រុមស្អីគេបានហើយរីមូអាគ្រឿនចាញ់ហ្នឹងបានក្រុមស្អីគេក្រុមស្វែងយល់មនុស្សស្រីអឺស្វែងយល់ស្វែងយល់ចុះឯងអញបង្កើតក្រុមមួយក្រុមយកចិត្តនៅស្រីយល់ទេអញយកចិត្តអានោះវាទៅស្វែងយល់ចិត្តអាចង់ឲ្យខាងអញហីចុះពេលចូលរៀនដំបងគ្រូមិនបង្កើតក្រុមហ្នឹងថាឥឡូវយើងតេស្តការងារសិននៅយើងមិនទាន់រៀនច្បាប់អីត្រឹមត្រូវទេហើយដល់ពេលចូលមើលគេវយទង្គោវយម្ដង3លានវាយណៃចូលស្ដាប់ផងអញចូលស្ដាប់តើចាំមិនកុំដែរឆ្លើយគ្មានពេល reply យល់ទេអញវាលើកកាញ់របស់អញអូគ្មានពេល fly អញកំពុងឆ្ងាយគ្រប់វិញស្វែងយល់ហើយយល់ចិត្តតែមួយតាអេខុសគ្នាយល់ចិត្តផ្សេងជុំស្វែងយល់ផ្សេងហើយឯងសាររៀនសាសាលាច្បាប់ហើយច្បាប់ណាចាញ់មកចឹងនេះច្បាប់ណាខ្ញុំសាលាចូលរៀនមួយថ្ងៃណាតែមិនចូលរៀនថ្ងៃដំបូងនេះតាខ្ញុំមិនតោះណាឥឡូវមកហើយបាយពួកគាត់ចូលរៀនថ្ងៃដំបូងពួកបាយវាយគ្នាបាត់ហើយណាស្គាល់អញហើយវាឆ្លើយពេកឆ្លើយដល់គ្នាអេឯងអញចាញ់ឯងសួរអញសិន
អាចតែមួយតែស្វែងយល់ចិត្តឆ្លើយឡើយនឹងយកចិត្តនោះស្អីតែមួយតានិយាយខុសគ្នាខ្ញុំគឺជាប្រធានខ្ញុំកើតក្រុមនេះមកខ្ញុំចង់ធ្វើជាស្ថាបនិកអ្នកចេះយកចិត្តស្រីណាអានោះវាទៅបង្កើតក្រុមមួយទៀតស្វែងយកចិត្តនឹងស្រីហើយវាខ្ញុំចូលនៅនឹងហើយវារមួយខ្ញុំចាញ់វានៅតែគ្នាវាហឹមខ្ញុំបងណាមិនយល់ហើយម្ដងខ្ញុំមិនមែនមិនខំការណាខ្ញុំបង្កើតក្រុមនេះមកថ្ងៃក្រោយទៅខ្ញុំយកចូលមកឯងទូចាប់ជៀនទូម្ចាស់បន្ទប់ម្ចាស់តែជួលចូលមកដើម្បីបង្កើតថាឲ្យយើងស្វែងយល់ពីមនុស្សស្រីផ្សេងអាយើងយកចិត្តមនុស្សស្រីផ្សេងពីរខុសគ្នាហេអញដូចថាមិនខុសទេអាកាកាមានអីខុសតែមួយទេយកចិត្តស្វែងយល់វាស្រីតែគ្នាទេវាមិនខុសគ្នាប្រហែលតែឡើយបាត់ឲ្យរៀបរាប់មើលមកឯគេអាស្វែងយល់ចិត្តមនុស្សស្រីស្អីគេស្វែងយល់ចិត្តមនុស្សស្រីនេះគឺស្វែងយល់ឲ្យមនុស្សស្រីគាត់យល់ពីអារម្មណ៍របស់យើងឯងចង់ខ្សែលើអីហើយចង់ជន់យើងអញហែងឲ្យឆ្លើយណាខ្សែលើមិនឥឡូវអញអត់ខ្វល់ជាមួយឯងទេអត់ខ្វល់ជាមួយឯងទេអញកាច់ការចុះក៏បានដែរនោះនៅជាមួយគ្នាដែរមិនមើលគ្នាក៏អាចអញចុះបានដែរដោះស្លាបឥឡូវបាត់ជើងធំឥឡូវឯងបើឲ្យខ្វល់មួយងារឲ្យខ្វល់មួយវាទេពីថ្ងៃហ្នឹងទៅខ្ញុំបង្កើតក្រុមមួយផ្សេងមួយទៀតគឺមានបងឯងជាបង្គោលមានខ្ញុំមានបងប្អូនផ្សេងទៀតស្ថានៈមានលុយសំខាន់ណាក្រុមនេះយើងបង្កើតហើយមានអ្នកគេចំណាយលុយគេចាយលុយមកលើយើងទៀតមានអ្នកចាយលុយទៀតណាចូលចាយដបងអីចង់ក្រោយប្រមូលលុយរត់អីដឹងណាឡាយលុយរត់អីចាយលុយចាយលុយឲ្យប្រមូលលុយរត់ហ៎ឯងអញដើមមកដល់ចំណុចនេះហើយអញធៀបបានច្រើនណាស់នេះមិនអញស្ដាយមែនស្ដាយដាក់ឈ្មោះមីវាណាចំណេះដាក់ប្រពន្ធអញមិនគួរដាក់ឈ្មោះមីវាចាញ់បោកគេតែអ្នករៀនច្រើនហ្នឹងណាអ្នកអត់សូវបានរៀនដាក់ចាញ់បោកណាគេតែអញឆ្លងសាលាច្បាប់ហីក៏បង្កើតមកផ្សាយផ្លែកណាហើយគាត់យល់ចិត្តស្រីឆ្នោះយកចិត្តស្រីស្វែងយល់នោះយកចិត្តស្វែងយល់នេះអត់មានខុសគ្នាអត់មានខុសគ្នាខុសគ្នាតែអត់យល់ខុសគ្នាតែដំណេះដឹងអាយល់ទេបងអាបាយរៀនម៉ាស្ទ័រចាំបាយមិនបាច់មកកាត់នៃពួកខ្ញុំទេយល់ទេហើទៅអញចាំមើលអាណាស្ទ័រអាណាចេះដឹងចេះអាណាចាំមើលសាច់រឿងវាទៅបែបណាហ្នឹងចាំមើលអញ្ចឹងចាំលើឯនៅសាខាខាងណានោះខ្ញុំនៅកណ្ដាលសាខាក្រូចអត់មានរឿងអីចូលនិយាយនៅក្នុងក្រុមអត់ទេអត់ទេអត់ទេធ្វើការនិយាយនៅក្នុងក្រុមចូលក្នុងផ្លែតមកក្នុងបន្ទប់ឯងនេះមើលការងារសំខាន់ចូលក្នុងផ្លែតមកអត់ទេមកមើលបងឯងអង្គុយមករៀបអេរីយ៉ាបត់ឲ្យសំរុំនិយាយដូចគេថាតែថាបើយើងចេះប្រកាសលុយរត់ចូលមែនអានេះសម្រស់ស្អាតប្រកាសស្អីរត់ចូលអត់មានមកស្រីរត់ចូលស្អីរត់ចូលដូចត្រមនេះគូនេះដូចជំងឺពេញខ្លួននេះមកធ្វើត្រមហ្នឹងឬសើសម្លេងអូនហ្នឹងមើលបងរៀនខ្ញុំសួរតិចមើលដាល់ៀបបាក់ទៅគាត់ដែរមកមែនតើខ្ញុំនឹកឃើញខ្ញុំឃើញម៉ែអញ្ចឹងអាគេទៅនេះអាគេរៀបចំទៅនុយគេលាងចំអាត់ហើយស្អាតអាស្អាតបាក់គេទៅនុយចឹងគេឲ្យខ្ញុំអាសំហើយទៅនុយខាត់គេផាត់មកឲ្យស្អាតគេខ្ញុំអាកាច់សពញ៉ៃមួយចឹងនេះចង់និយាយថាគេគុំគុំបាឆាចិត្តបាទមកប៉ះពោះអមែប៉ះថាគេនឹងគេថាគេល្អគេណាចុះមិនងឹមល្អទៀតទូរស័ព្ទបងឯងនេះវាចេះថៃហាក្នុងខ្លួនមកឯងចេះថៃបានចេះតែអូខ្ញុំឯងប្អូនខ្ញុំចូលអាក្រប់ស្អីស្អីអូស្អីមិនស្អីគេបងឯងនេះឯងអូនបងចូលដែរទូរស័ព្ទអ្នករៀនគេទាំងហ្នឹងអូចូលដែរអូនឹងខ្ញុំប្រឡប់4-5ដងឯងខ្ញុំលិះចេញ4-5ដងឯងចឹងគ
ញុំលីគាត់អោខ្ញុំលីគាត់អោមិនកើតអីគាត់អូហើយអោគេចូលទៅអីបងគិតពីអនាគតអនាគតបងអនាគតអ្នកចិត្តខានទាំងអស់មិនថាអ្នកស្គាល់មិនស្គាល់សំខាន់បងគិតពីអនាគតបងឆ្ងាយណាបងមិនគិតខ្លីដូចអ្នកដែលមិនបានរៀនសូត្រទេបាទអត់គិតចឹងណាឥឡូវបងគិតពេលស្រួលមើលបងគិតពេលនេះអ្នកឯងគិតថាចូលហេតុអីក៏ចូលទីងគេចូលក្រុមហើយគេលិះចាញ់ហើយនៅទីងគេចូលទៀតហ្នឹងហ្នឹងអាក្រុមអាក្រុមអីអាក្រុមអាខ្សែមែនហ្នឹងអាខ្សែដោយសារអូនឯងមិនទាន់យល់អាខ្សែមែនចំលោះនេះហើយមែនអាខ្សែមែនអត់យល់ទេឯងយល់ឯងអត់យល់ទេពួកឯងវាអត់មានពាក់ព័ន្ធមួយការងាររបស់ខ្ញុំថ្ងៃនេះតែថាខ្ញុំជិងរំតាមហាងខ្ញុំខ្វល់ខ្វាយតាពីថ្ងៃខ្ញុំហាត់បត់ណាចាញ់ថ្មី version ថ្មីញាក់ញីអាញ័រ slot សងទីមកខ្ញុំគិតតែរឿងហ្នឹងទេមែនថាបងចង់ទីឯងចូលទេណាអ្នកខ្លះសុំចូលមកសុំចូលគ្រប់នេះហាឲ្យលុយបង500ដុល្លារបងមិនទិញចូលផងបងមើលពីសាច់ឈាមពោះសម្បល់នឹងចំណេះដឹងយល់ទេអ្នកចង់មានចង់បានចាំចូលអាចាអ្នកចង់ជោគជ័យចាំចូលហើយដូចឯងស្អីបងស្គាល់ណាស់ឯងអ្នកចិត្តខាងបងទេបើមកទិញចូលហើយណាមួយការងារនេះការងារពាក់ព័ន្ធជាមួយមនុស្សស្រីយល់ទេឯងកាន់និយាយគ្នាតែបងមនុស្សស្រីអញមកអ្នកទៀតហើយអាចយកឡានេះឡាចាតែមានក្រាប់ស្វាយមានក្រាប់ស្វាយអត់មានទេអរគុណយល់ទេអូនឯងស្រីស្រីទៅពេលអូនឯងនៅក្នុងមួយម្លុកនេះតែជួននេះស្រីឯងពីអ្នកហ្នឹងបើបងមិនទានអូនចូលអាណានឹងចូលទានឯងចូលមួយដើម្បីផ្ដាល់អីបើទានខ្ញុំចូលដែរទេសួរនំមនុស្សស្រីថាគាត់ចង់បានអ្វីខ្លះយល់ទេគាត់តម្រូវចិត្តគាត់យើងត្រូវបង្ហាញអ្វីឲ្យគាត់យល់ថាគាត់ចង់បានអ្វីដែលគាត់ចង់បានយល់ទេហើយគុំសួរខ្ញុំថាតើសួរខ្ញុំថាខ្ញុំត្រាប់ត្រឡប់ហ្នឹងឯងឥឡូវខ្ញុំយល់បែរនិយាយទាំងអស់ហើយក៏ប៉ុន្តែខ្ញុំអត់យល់ត្រង់មួយយល់ទាំងអស់ហើយអត់យល់ត្រង់មួយទៀតអត់យល់ត្រង់មកចំណុចមែនតាអាសាយមិនធ្វើសាលាផ្សេងគ្នាទេហើយចុះមិនអែតខ្ញុំចូលក្រុមហ្នឹងខ្ញុំពងឆ្ងល់នេះអត់ដឹងខ្លួនឯងស្អីស្អាតអត់អែតយល់មនុស្សប្រុសងប់ក្រំកន្ទុយក្បិនមនុស្សស្រីអូនឯងស្អីស្អាតហ្នឹងចូលក្រុមរបស់យើងចូលទៅពួកអានងវាចាត់អំឈូឆតាមើលឯងចង់សួរចង់នោមចង់ដឹងចង់លឺយល់ពីខ្លួនឯងឲ្យបានច្រើនហើយខ្លួនឯងបើខ្លួនឯងចូលក្រុមភ្លឹបហ៎មនុស្សប្រុសស្រួលប្រើណាហើយនិយាយពួកហ្នឹងមានអញដែរគុំតាំងខ្លួនជាខ្លួនឯងនិយាយថាពួកចូលក្រុមគឺថាវល់វាយវល់វាយយល់ទេបើតាំងខ្លួនគឺជាខ្លួនឯងតាំងខ្លួនជាណាមានសិទ្ធិបញ្ចេញមតិស្មើគ្នាក្នុងក្រុមហ្នឹងអត់មានអាណាពុអាណាខ្មៅអាណាអាពុណាខ្មួយទេគឺសម្រាប់យើងចូលដើម្បីយើងដឹងលើទាំងអស់គ្នាទៅពេលឯងស្អាតចឹងពួកអាហ្នឹងវាមុខស្រីពួកអាហ្នឹងទៀតមុខស្រីណាហេចាក់ទុំខ្ញុំជាស្អីចឹងអីអូនឯងអូនឯងនឹងធម្មតាទៅនឹងយកតឲ្យពួកអស់នឹង No គ្រាន់អូនឯងចូលទៅវាឆៃមើលក្នុងប្រវ៉ាល់ប្រវ៉ាល់ឃើញអូនឯងស្អាតអញ្ចឹងអូនឯងមានសិទ្ធិគ្រប់គ្រងពួកវាបានដូចហីយើងចង់និយាយក៏វាស្ដាប់ដែរដូចថាអូនឯងសម្រស់ស្អាតសាច់សតាមបងប្អូនដល់ពេលអញ្ចឹងទៅអូនឯងចង់មានអីការងារអីនៅសាលាគ្រូដាក់ឲ្យចង់ប្រើវាធ្វើអង្គធ្វើងក់ធ្វើងប់អើយនៅក្នុងក្រុមអាស័យមែនហ្នឹងឲ្យតែពួកអាហ្នឹងវាឃើញរូបស្រីស្រីហ្នឹងនឹងវាណាត់ញ៉ាំបាយវាសួរញ៉ាំចាញ់ញ៉ាំបាយអត់ហ្នឹងអត់ទៅយល់អូឥឡូវហ្នឹងខ្ញុំយល់ហើយបងខ្ញុំអត់ដឹងថាខ្ញុំមកវាមានសមត្ថភាពខ្ពស់ដល់ថ្នាក់ហ្នឹងអាចប្រើគេបានគ្រប់មនុស្សហើយវាបានសពគ្រប់សួរអាចរកចំណូលឲ្យយើងបានទៀតអញ្ចឹងមិនថាការងារនៅក្នុងសាលាការងាររកស៊ីធ្វើការនៅក្រៅទេក្នុងក្រុមនេះគេអាចជួយយើងបានស្អីសម្រាប់គឺជាគោលនៃជីវិតសម្រាប់យើងក្នុងអនាគតអញ្ចឹងហ៎ចាំជួយតែស្រីស្រីចុះពួកខ្ញុំចូលមកធ្វើអីចឹងបាយអែតខ្ញុំចូលធ្វើអីបាទគេជួយបាយចូលមកអញប្រើហ្នឹងហើយអញ្ចឹងបងបាយឲ្យខ្ញុំធ្វើអីវិញហើយនៅក្នុងក្រុមហ្នឹងធ្វើការងារតែពីរអ្នកបងទៅបើមិនយល់កោះទេណាបានខ្លួនសោះបងចង់ចាត់តាំងណៃហួជាលេខាបងផ្ទាល់កត់ត្រាកំណត់ហើយនៅក្នុងក្រុមទាំងមូលតែម្ដងតាំងធ្វើក៏ធ្វើលេខាកត់ត្រាហ្នឹងបើមិនធ្វើទៅក៏ហៅតែគាត់ថាណៃចូលក្នុងក្រុមនេះហើយអូនឯងធ្វើដូចជាលោកសេនប្រធានម្នាក់អញ្ចឹងបន្ទាប់ពីបងគឺមានអណៃទេចាយល់យ៉ាងនិយាយអញ្ចឹងចាចាចាខ្ញុំចាខ្ញុំចង់បន្ទាប់ពីប្អូនខ្ញុំធ្វើលេខាហើយ
ចាខ្ញុំមានទូននីតិប្រាពួកអអស់ហ្នឹងអត់មើលតាមបងយល់ណាអូនឯងប្រាពួកអស់ហ្នឹងនេះថាប្រាពួកអស់ហ្នឹងថាប្រាពួកអាចនឹងឡើយហ្នឹងអាចនឹងឯងអាពេកនេះឈរចិត្តឯងបងគ្រានថាពួកអស់ហ្នឹងបងស្វែងមើលឯងទាំងនួយការទាំងមករឹកពីក្នុងការនិយាយស្ដីវាខ្វះខាតនៅចំណេះដឹងយល់ទេប៉ុន្តែចាខ្ញុំរៀបចាក់តែទីនេះបើសិនឯងចូលក្នុងក្រុមនេះណាអូនឯងរៀបដឹកឲ្យសំរុំព្រោះក្នុងក្រុមនេះអត់មានអ្នកណាដឹងថាយើងមនុស្សភ្លឺឬក៏ល្ងងទេសំខាន់លើបងនេះរៀបរៀបតាមមិនចាត់ចែងទេយល់ទេឲ្យតែចូលទៅពួកអស់ហ្នឹងទាំងអស់អត់ទេបងខ្ញុំមិនដឹងខ្ញុំប្រាប់គេហើយបងខ្ញុំខ្ញុំឆ្លងថងថាខ្ញុំវាអត់មានអាចេះផ្នែករៀនសូត្រស្អីហ្នឹងអត់អីសមិនអីគេហ្នឹងទេມັນយ៉ាងមានសិទ្ធិបញ្ជាក់បងខ្ញុំដឹងតែពីរឿងបោកទេគេបោកទេនិយាយទៅខ្ញុំនិយាយឲ្យគេនិយាយខ្ញុំដឹងតែពីរឿងច្រៀងរាំភ្ញៀវណាត្រូវការអីលោកស្ទាបលុយធីបច្រៀងរាំលោកគាត់ហ្នឹងខ្ញុំចាត់ចែងខ្ញុំគ្រប់ខ្ញុំហ្នឹងឲ្យតែបងចាត់តាំងណាឯងចូលមកទៀនចូលមកនោះឲ្យគេមនុស្សពុកទូទៅគេចង់ដឹងពីសុខទុក្ខរបស់ខ្លួនឯងហ្នឹងណាគេចង់ដឹងថាខ្លួនឯងត្រូវការអីខ្លះអាកន្លែងឯងធ្វើការហ្នឹងណានារីនារីដែលគ្នាហៅថាបន្ថានារីពោះម៉ាយកំមុំរំកោនារីមេម៉ាយហ្នឹងហើយគេចង់ដឹងពីតំបន់ហ្នឹងយល់ទេចង់ស្រាវជ្រាវពីមនុស្សស្រីដែលគាត់ធ្វើការនៅកន្លែងហ្នឹងថាគាត់ចង់បានអ្វីគាត់ត្រូវការអីខ្លះដើម្បីឲ្យប្រុសអីមួយក្នុងក្រុមហ្នឹងអាហ្នឹងវាស្រាក់ចូលគ្នាអញ្ចឹងយល់ទេហើយបើសិនណាឯងសម្បាចិត្តធ្វើបងសុំថតអនឡាញមកពុះយល់ទេថតមួយពុះដាក់ក្របអាល្បងថ្មីនៃក្រុមការងាររបស់យើងតែម្ដងហើយដាក់ខ្ញុំហ្នឹងខ្ញុំឯងដាក់នៅក្របសភើបោះពុំដាក់ថាលោកស្រីស្ថាបនិកតិចនិចយល់ចិត្តស្ត្រីខ្ញុំហ្នឹងក៏បោះពុំរត់លៀនក្បាលយល់ទេរត់លៀនក្បាលហើយដៃដល់ពេលហើយបោះពុំដល់ពេលសភើពុំហ្នឹងជាចែកចែកគ្នាចែករំលែកមើលណាហ៊ុនអាយនឹងក្របផៅនឹងសាក់មកបើមកឃើញមុខនរណៃបើមកទៅចែខ្ញុំទៅដាក់បើល្បីល្បាយបងអាយគាត់ថាស្មើនឹងបណ្ឌិតយល់ទេដាក់ដាក់ខ្ញុំអូនទៅទៅខ្ញុំទៅខ្ញុំណាអូអូជុំគ្នាមានការអីត្រូវនិយាយយល់ទេបើមកមកមានការនឹងនឹងឥឡូវនឹងនឹងនឹងហ្នឹងឯងគ្រឿនបាទបាទបាទអូនអាយនេះអូនអាយនេះឥឡូវនេះបោកខ្មែងខ្មែងពីនេះអត់ចិត្តឯងឯងបោកអញទៅណាទៀតឥឡូវដាក់អញជាស្អីដាក់អញជាក្នុងនេះក្នុងតុងទៅអានឹងនឹងបានបានថាអស់ឡើងអត់ដើមយើងមិនធន់ដឹងថាគេបោកឬក៏មិនបោកអីយកយើងសួរច្បាស់សិនមិនមានឆ្ងល់ឲ្យគេអញចូលក្រុមនោះទៅអីបើអញវាល្បីឈ្មោះក្នុងក្រុមទឹកនងផ្អែមហ្នឹងការងារកំពុងតែចាប់ដើមទៅណាពូអញមើលក្រុមទឹកនងផ្អែមណាក៏ឃើញឈ្មោះអញមិនបានអីខ្ញុំរកចំណូលឲ្យពូហើយការងារងាយស្រួលស្រួលឥឡូវនេះកំពុងតែអ្នកតំណងឥឡូវបានហើយលេខាគាត់ត្រាបានហើយលេខាគាត់ត្រាបាទលោកស្រីស្ថាបនិកតិចនិចតិចនិចយល់ចិត្តស្រីគាត់មានហើយអូបោះពុំសោះសាយទលំទលីទូទាំងពិភពលោកហើយពូនេះមកនេះមិនមែនអត់ប្រយោជន៍ទេបើរងនេះអត់ប្រយោជន៍មែនប៉ុន្តែមកចូលក្រុមនេះគេថាមានប្រយោជន៍ទាំងពូហើយនឹងពូបាទមានប្រយោជន៍ណាស់ពូណាបងសុំនិយាយវិញបងណាដោយសារតែកិច្ចការងារទាំងឡាយដែលបងស្អប់នោះគឺកិច្ចការងារអាសាញ់មិនហ្នឹងគឺបងមិនចូលចិត្តទេព្រោះថានៅរៀនអញស្អប់បំផុតអារឿង homework home អីហ្នឹងអូយសិស្សបងសិស្សតិចសាលាដោយសារវាមិនចង់ធ្វើការងារមន្ត្រីកងសីឲ្យទៅបន្ទសំលុយរស់នេះរស់នោះមកធ្វើផ្ទះជួលតិចតួចព្រោះតាមសមាជិកវោរបស់ខ្លួនហ្នឹងដកចេញទៅដល់តែគេពូរៀនអត់ប្រកែផងអត់ដូចតែអ្វីឲ្យពូនិយាយទេបងខ្ញុំចេញទៅគាត់ចូលមកនេះណាបកស្រាយមកបកស្រាយមានក្រុមការងាររបស់គាត់គាត់ជាប្រធានផ្នែកមួយដើរស៊ើបសួរនៅតាមក្រៅខេក្លឹបកំសាន្តទៅសំភារសំភារនារីនារី
ស្វែងយល់ពីចិត្តគាត់នារីនារីហ្នឹងទៅដល់យើងសួរគាត់សំភារគាត់ហើយស្វែងយល់ពីគាត់មើលមើលនិយាយថាញ៉ាំឡើងញ៉ាំញ៉ាំបើដឹងទៅទីញ៉ាំឡើងពូពូមកអង្គុយចុះពូមកអង្គុយចុះគាត់ចាប់អារម្មណ៍គាត់ចាប់អារម្មណ៍ហើយមិនមិនមើលនិយាយឡើងទៀតណាខ្ញុំទាញពីពូចាស់ចាស់មកនេះណាពូស្អប់ណាស់យើងនឹងធ្វើការងារលៀបដាក់ក្រមមួយក្រមលំដាប់មនុស្សរៀងចំណាស់ហ្នឹងហើយការងារស្រទន់ហើយស្រាលហើយប៉ុន្តែមានកម្រៃមានកម្រៃធ្វើមិនធ្វើមិនមានបាត់ចិច្ចក្នុងការចំណាយឲ្យពូពូហ្នឹងការងារស្រួលស្រួលនេះចុះទៅធ្វើបាទចុះទៅធ្វើការនៅជាមួយពួកអូនអូនហ្នឹងទៅអូនណាអូនណាអូនណាអង្គរចម្រៀងណែយ៉ាងទៅធ្វើបាទទៅធ្វើដល់ហ្នឹងក៏មានដាក់យប់ហើយដាក់យប់ទៅធ្វើកន្លែងគាត់មិនអាចដល់យប់អាចសំខាន់ទល់លឺមិនក៏មានដែរនិយាយទៅធ្វើកន្លែងគាត់ហ្មងយើងទៅតាមគាត់ហើយទៅឲ្យមានកន្លែងចម្រៀងហ្នឹងបាទមាននារីនារីនៅកន្លែងគាត់ដល់កន្លែងក្លឹបកំសាន្តការ៉ាអូខេអញ្ចឹងណាសំភារសតសំភារគាត់សួរគាត់ទៅសួរមិនសួរគាត់យល់ឲ្យស្វែងយល់ពីគាត់បានច្រើនយល់គាត់បានច្រើនសួរគាត់ឲ្យលក្ខណៈថាយើងដូចយើងញេះញោះគាត់លេងអញ្ចឹងណាគាត់និយាយមកមកហើយបើថាយើងមានបច្ចេកទេសក្នុងការស្នេហាអីបើជាជំនឿទៅតាមហ្នឹងទៅតាមទៅបាទអាណាយបាទហ្នឹងយកទៅបើនិយាយទៅការចំណាយក្រុមខាងខ្ញុំអ្នកចាញ់ឲ្យទាំងអស់ការចំណាយមានបាច់ចាញ់សាច់បីជាន់ជាប់ខ្លាញ់ហើយនឹងមកកញ្ឆែងពីកញ្ឆែងហើយខាងខ្លួនឯងចាញ់ខាងខ្ញុំអ្នកចាញ់ទាំងអស់ចាកិច្ចការងារ1ម៉ោង2ម៉ោងឯងធំធំអាសុភាកន្លែងអានោះសមត្ថភាពតខ្លួនតខ្លួនអញ្ចឹងទេអញ្ចឹងហើយសំខាន់សុបាយហើយមានកញ្ចក់ចំណាយទៅលើពូពូទៀតអូហើយការងារតែប៉ុណ្្នឹងទេតែប៉ុណ្្នឹងទេហើយយូរអង្វែង10000ឆ្នាំ10000ឆ្នាំអានោះអានោះសួរអីគេមើលសួរពីគេអីច្បាស់ទៅថាប្រយោជន៍យើងថាប្រយោជន៍ខ្ញុំនិយាយថាសួរសុខទុក្ខគាត់តើគាត់រស់នៅបែបណាត្រូវការពីបក្រៅអត់គាត់ត្រូវការបាទសុភាអូសុភាសុភានេះនេះហ្នឹងគាត់ត្រូវការឲ្យអ្នកផ្ដល់កម្លាំងចិត្តទេចង់ស្រឡាញ់វ័យមនុស្សចំណាស់ណាចំណាស់ណាអីចង់បានអ្វីពីពួកគាត់ត្រូវការអត់ចាំបាច់អត់ដូចពួកខ្ញុំបច្ចុប្បន្នឆ្នាំនេះអាចអូរៀបចំជីសំណួរហ្នឹងហ្នឹងហើយបើពូចង់ធ្វើក៏ធ្វើបើពូមិនធ្វើទេខ្ញុំរេមូចាញ់ប្រាប់គុំគុំគុំគាត់ចោលប្រាប់ខ្ញុំគុំគុំមកនេះឯងញ៉ាំគុំគុំនេះអញគេពូឲ្យមានថាច្រើនថាថាខឹងគាត់អែតចូលគ្រប់បីបាទឥឡូវគេរេមូមកនេះបាទនេះមកអូនគាត់តែស្ដាប់ប៉ុណ្ណឹងយល់ថាអូននេះគេហៅមនុស្សមានកំណត់ប៉ុន្តែចាប់អរលោកលោកគូអានេះលបងម្ចាស់ផ្ទះគេថាបើថាអត់កំណត់ណាងងឹតលុះថ្ងៃបរណាបាទបើអត់ខំសិក្សាវាអបញ្ញាលុះថ្ងៃខ្សៃបាទងាយនឹងគេបោកមិនលុះពេលមិនលុះថ្ងៃដូចចេះដើម្បីគេចផុតវិហានិភ័យទៅរៀនលោកលេតាមអាគ្រឿននិយាយហ្នឹងចារត់បាយឯងកុំរីមូឯងកុំរីមូបើកើតបើកើតថែមហើយចាអូនសម្រាប់ចិត្តហៅថាមិនម៉េចពូបោកបោករីមូចាញ់បាច់ទេបាច់ហ្នឹងបាច់ទេបងចាបាទបាទបាទទៅកន្លែងនឹងខ្ញុំទៅតាមអូនខ្ញុំទៅតាមអ្នកណាក៏បានដែរឲ្យតែកន្លែងអូខេចឹងយប់ហ្នឹងហ្មងចាញ់យប់ហ្នឹងហ្មងយប់ហ្នឹងទៅបរោយអូចឹងខ្ញុំសូមរៀបចំខ្លួនសិនចឹងហ្នឹងហ្នឹងហ្នឹងប៉ុន្តែថានិយាយថាសិតសិតទៅពីប្រធានអីអីស្អីអង្គការអីនេះសភាណទី5នេះរៀនចប់ហ្នឹងលេងមកឯមកឯមករស់ស្អីញរស់ស្អីមកថាបងខ្ញុំអញ្ចឹងខ្លាចជាលោកស្រីអគ្គនាយិកាអត់ទេច្រឡំឲ្យលោកស្រីស្ថាបនិកតិចនិចតិចនិចស្វែងយល់ចិត្តមនុស្សស្រីចាបងអរគុណបងបោះពុំស្អីបោះពុំស្អីបោះពុំបាយយករោគខ្ញុំមិនស្លាក់ហ៎យកមានសន្លឹក4 5សន្លឹកប៉ុន្តែយើងយកគោលគោលតែមកសន្លឹកទេគាត់ឃើញខ្ញុំចិត្តល្បីចង់មកតោងឃ្លៀនអូអរិយអរិយអរិយអូនអូនកុំថាទៅទៅការងារទៅកន្លែងអូនឯងមានឲ្យអូនឯងជួយរៀបចំចេះហើយអូនឯងគឺជាអ្នកមើលមើលបញ្យលអស់មើលបញ្យលអស់បញ្យលអស់អូនឯងធ្វើខ្លួនមកស្អាតហើយណែនាំគាត់ទៅណាចាទៅជាមួយពួកគាត់ទៅពួកគាត់ទៅដល់ហ្នឹងគាត់
ហើយនារីអីអីចឹងមកអង្គុយក្បែរគាត់មកដើម្បីសួរនាំឲ្យគាត់ស្វែងយល់ពីមិស្សីបានច្រើនយល់ទេចាមាននរណាឯងនៅហ្នឹងហ្នឹងគាត់ខុសពីមេការណាមេការអូនឯងរកខ្ចោះណាស់ស្ងាត់ណាស់ឯងរកខ្ចោះណាស់ស្ងាត់ដើម្បីសួរនាំអីណាហាងខ្ញុំស្រីស្រីស្អាតស្អាតច្រើនហ្នឹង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 គាត់គាត់ស្លៀកសំពត់ខ្លីមកឡើងខ្ចីខ្ចីអូហ្នឹងកាន់តែយល់កាន់តែខុសមេការណាគាត់ខុសមេការតែពេលគាត់បានយល់អាតាមតាមខ្ចោះហើយបើគាត់ចង់បំលាស់ទីគោដៅទៅសំភារនៅក្នុងបន្ទប់ទៀតអានអានព្រីជួយគាត់ព្រីជួយខ្ញុំដឹងតាហាងខ្ញុំគេច្រៀងគេរាំណាគេពេញចិត្តអីចឹងទៅអង្គុយជាមួយបានដូចធីបតែគាត់ថាផ្លូវគេអត់ដឹងទេអាហ្នឹងស្រេចលើអាហ្នឹងឯងអាហ្នឹងស្រេចលើអ្នកណាមានកំណើតខ្លួនឯងអាចទៅទៅបានអូខេចឹងចឹងយកនេះខ្ញុំត្រូវទៅយកនេះពូពូទៅទៅឯងបាទហ្នឹងហើយហ្នឹងហើយបងតែបើសិនអ្នកចង់និយាយចេះបើសិនថាពូពូរវល់ការងារយប់ឡើងចាញ់ពីតែម្បានទេខ្ញុំមនុស្សចឹងដាក់អ្នកផ្សេងចូលក៏បានដែរអត់ទេទៅទៅបានទៅបានយកការយប់ហ្នឹងមកនេះទៅនេះទៅបានទៅទៅបានតែយើង3នាក់ណោះ3នាក់ក្រូចឈប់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 ដោយសារចេះពូពូបងមានគ្នា3នាក់អញ្ចឹងខ្ញុំចាត់តាំងម្នាក់ជាគោលបើមិនចឹងទៅដល់ទៅដើមទីផ្សារទៅដើមការងារគ្នាញ៉ៃអាថ្ងៃបណ្ដោយហ្នឹងហើយចាត់តាំងប្រធានម្នាក់ឲ្យអាក្រូចក៏បានដែរអត់អត់ទេចាំដឹងអត់ដល់អត់ដល់ពូចាប់ជៀននេះអូអញរៀនបានច្រើនដែរតើឲ្យពូចាប់ជៀនធ្វើជាប្រធានក្នុងការដឹកនាំក្រុមវិស្វៈស្វាញជាមួយអូនខ្ញុំវិស្វៈស្វាញវិស្វៈមិនថាវាមានជាអាវិស្វករទេវាស្វាត់ស្វាញនៅយើងចូលទៅស្វាញបាទបាទបាទដឹកនាំទៅអនុវត្តផ្ទាល់នៅយប់នេះតែម្ដងអូខេតែបើថារវល់ខ្ញុំរមូនចាញ់អរិយតែទៅនេះទៅនេះចាស់ទៅនេះចាស់ប៉ុន្តែបើនិយាយពីទឹកទឹកលុយគាត់លុយគឺចាញ់ខ្ញុំទេណាអត់អីទឹកលុយខាងគេចាញ់តើគេចាញ់យើងថ្ងៃនេះគេចាញ់តើអានេះគ្រឿងមានស្អីគេចាញ់មានតែចាញ់ទេណោឃើញទេអូអាហ្នឹងខ្ញុំយល់ហើយក្របខណ្ឌនៃក្រមរបស់យើងគឺមកប្រឹមតើអត់មានលុយធ្វើអញ្ចឹងទេបាយទឹកនំចំណីអីខ្ញុំអូយើងហ្នឹងហើយចង់អីទៅផ្សេងទៅដំណើរទៅផ្សេងទៀតដូចគេផ្លូវមកខ្ញុំរវល់តិចខ្ញុំទៅពេលនេះឆានទៅ13នេះពេញចិត្តពេញចិត្តឥឡូវគឺយើងចាប់ដំណើរងារងារទីតែម្ដងបាទបាទបាទអូនខ្ញុំមើលកន្លែងណាដែលចោះស្ងាត់ស្ងាត់ណាយើងទៅដែរបងយើងទៅធ្វើការដែរខ្ញុំនឹងយើងទៅដែរដល់ហើយជួយដល់ដល់ដល់អាយតោះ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 ឥឡូវខ្ញុំទៅបងចាគុំគុំគុំរីមូតើ3នាក់ទៅ3នាក់ទៅ3នាក់ប្រធានហ្នឹងហ្នឹងអូនចាត់ចែងមើលកម្លាំងរបស់យើងទៅអូប្រយ័ត្នហើយមានការអីតើទៅមកខ្ញុំហ្នឹងហើយបាទអត់អីគូក្នុងក្រុមនេះហើយនេះចាំខ្ញុំស្មានចាំខ្ញុំហើយហ៎ហ៎មកមិនចាចូលទៅសើមគេអាយរីមូអាយចាញ់ឡើយអាយរីមូអាយចាញ់ឡើយមានក្នុងក្រុមណាជួយដោលាក់មុខហើយជួយដោលាក់មុខអូនណែកុំប្រឈមពោះកពស់ហ្នឹងចាំចាំតោះមកនេះតើឥឡូវទៅធ្វើការងារមកមកទៅធ្វើការងារយើងរៀបចំរៀបចំរៀបចំរិះអីរចនាសម្ព័ន្ធស្អីទេគាត់ទៅបៀកាដែនមើលគេច្រៀងចប់ហើយសិតទៅបៀកាដែនអីសិតអីរចនាសម្ព័ន្ធមានអីស្ថាបនិកអីណាស្អីអូយហត់ហ៎អត់មានលុយទៅបៀកាដែនទេចប់ហើយបាយអាសម័យ Digital អានេះជីវិតនៅទូរស័ព្ទហ្នឹងទៅផែនដីទាំងមូលនៅអេក្រង់ទូរស័ព្ទអញចំនួនជំនាញការងារគ្រួសារស្នេហានៅនឹងទាំងអស់បណ្ដោយយល់ណាចុះខ្ញុំមិនសំខាន់ទេខ្ញុំសំខាន់តែតែមួយបើអាចបោកពួកគាត់បានព្រើបានដល់ខ្លួនហើយខ្ញុំមានខ្លួនដែរបើបោកគាត់បានហួសពេលឯងទម្លាក់កំប៉ុងស្រះចុះកាន់បិចសិភៅដើរតាមអញហើយមានអាគុណអត់មានអញខ្ញុំសរសើរបងឯងមកបើចិត្តព្រើពួកគាត់បានណាចេះដែរមកពួកគាត់បានតែធ្វើចឹងយើងប្រើខួរក្បាលនឹងមនោចេតនាហើយការប្រើនេះមនុស្សយើងដឹងមនុស្សធ្វើការមាន2ប្រភេទយល់ទេមាន2ប្រភេទច្បាស់លាស់ណាមានអ្នកធ្វើការរបៀប
វើកហាត់និងវើកស្មាតណាពួកស្មាតវើកហាត់អើពួកស្មាតវើកស្មាតប្រើខួរក្បាលធ្វើការវើកស្មាតគឺមនុស្សដែលរស់នៅដោយការប្រើខួរក្បាលមនុស្សដែលមានចំណេះចំណាញបិទប្រកាសគេយកខួរក្បាលទៅធ្វើការដើម្បីរកចំណូលដើម្បីរស់ហើយបើវើកហាត់គឺប្រើកម្លាំងសុទ្ធគឺហត់នៅមួយជីវិតតកូនតចៅតពូជតអំបូរចាំបានហើយកង់ហើយរៀនហើយរៀនចង់ឲ្យរៀនណាកាន់បិចភើឡើងមកខ្ញុំបានថាខ្ញុំទៅសើបងឯងខ្ញុំថាបើឲ្យប្រកែប្រើពាក្យសម្ដីបើឲ្យប្រកែនិយាយបើឲ្យប្រកែឲ្យវាថាបញ្ចូលរូបអារម្មណ៍ទៅឲ្យគាត់ហ្នឹងហើយបានរៀនណាទៅបានឯងបានរៀនហើយរៀនសត្វដឹងពងពោះហើយយល់ចំណេះហ្នឹងគឺវាទៅលាយគឺបើកខ្លួនឲ្យមើលឃើញមិនឲ្យយល់ទេទៅខាងហ្នឹងបងឯងខាងហ្នឹងអានេះវាខួរធំតែវាចិត្តធ្វើអ្វីក៏ដោយធ្វើដោយកម្លាំងញើសឈាមយើងណាកុំបោកប្រាស់កុំកុហកអ្នកដតីទោះបីយើងរស់សុខតិចក៏ដោយក៏សុខបានយូរដែរយល់ទេកុំចេះតាមដើមពីវនីមើលកូនចៅកូនចៅក្នុងក្រុមបែងចែកការងារច្បាស់ដឹងពីទូនីតិរបស់ខ្លួនយល់ទេកុំធ្វើឲ្យខុសពីព្រំដែននៃការងារនំបាញ់បែងចែកឲ្យយល់ទេបាយមកខ្ញុំកំណត់បែងចែកការងារកម្រិតណាធ្វើបានប៉ុណ្ណាយកប៉ុណ្ណឹងកុំលើសព្រំដែននៃការកំណត់នៃការចាត់តាំងរបស់ខ្ញុំគាត់គួយតាមកន្លែងអញគាត់គួយតាមកន្លែងគាត់ធ្វើការបានអញយល់ហើយមកយល់ទេអ្នកខ្លះថាបោកក្មេងមិនអញថាបោកចាស់នឹងចិត្តស្លាប់ហើយទៀតអីនិយាយនឹងប៉ះពាល់អញប៉ុណ្ណឹងនឹងគឺថាមួយអត់មានចាញ់ឈ្មោះអីបាទថ្ងៃណាមួយហើយចាញ់ឈ្មោះទេបើសិនជាចាញ់ឈ្មោះមកលំទោនគ្រប់អញយល់ទេមនុស្សចាស់ដែលឲ្យនិយាយមិញហ្នឹងគាត់នឹងមកអោនលំទោនគ្រប់អញគាត់អរគុណអញអញនិយាយចឹងអញមានចំណេះដឹងប៉ុន្តែបើឲ្យនិយាយពេលអញនិយាយអញទៅមួយថ្ងៃវិញបណ្ដោយចាស់ចាស់នោះស្ទើរដែរមិនដឹងហ្នឹងអីតាំងពូចាបក្រូចពូម្ចាស់ផ្ទះជួលមិនមែនធម្មតាទេណាគាត់ណាស់មានចំណេះចំណាញគាត់មនុស្សដែលតសង្គមគាត់សច្ចៈអញជួយគាត់ធ្វើណាប៉ុន្តែគាត់ចេះដឹងហើយគាត់មិនមានមនុស្សគាត់ស្គាល់គាត់ហ្នឹងពងនៅវ័យចង់ស្រីហើយហើយសំខាន់អញដាក់អូនខ្ញុំទៅមួយទៅជាមួយគាត់អញ្ចឹងគាត់តាមខ្ញុំទៅគឺអញដឹងថាគាត់ស្រឡាញ់ខ្ញុំអញ្ចឹងអញប្រើគាត់ទៅជុំគ្នាដើម្បីអីគេផ្លុងមួយខ្ញុំក៏អញប្រើបានពូម្ចាស់ផ្ទះជួយអញប្រើបានពូចាប់អង្ក្រូចប្រើទាំងអស់តែប្រើគឺប្រើដោយគេដោយការគាត់ចង់ធ្វើគាត់យល់ឃើញថាអ្វីដែលយើងប្រើគាត់នោះគឺអ្វីដែលគាត់ចង់ធ្វើមែនបើមនុស្សមិនចង់ធ្វើអាចចង់ប្រើគេងប់បាញ់គេចោលគេមិនធ្វើមួយហើយដែរបើឆ្លាតមែនបើឆ្លាតមែនខ្ញុំទៅប្រើនេះចាំហ៊ានដំបងណាចាំហ៊ានដំបងបើសិនដល់អញជោគជ័យអញងាប់ទៅមានលុយចាយដែរហើយឯងនេះបែរអញហ្នឹងហ៎ឯងក៏តាមអញក៏មានលុយចាយដែរសុំអត់ទេខ្ញុំសុំយកទ្រព្យបងឯងទុកឲ្យបងឯងហ៎អញមានអ្នកស្នងអញហើយស្នងអីខ្ញុំនៅចិត្តបងឯងមកយួរខ្ញុំខាងបងឯងឡូចៅអើនិយាយចាយារឿងឯងអារឿងឯរ៉ូស៊ីលើកមុនហ្នឹងហ៎អីរោមិនបានរោទៅអញសុំវោឯងយើឯឈប់អារឿងគេប្រវាញ់គេអារឿងស៊ីខ្សែលើគេនឹងទៅវាអត់មានអីចំណេញទេអញឃើញតែមួយនោះនៅចិត្តអញហ្នឹងរាល់ថ្ងៃហ្នឹងបន្តិចតួចហ្នឹងគេតែប្រវាញ់គេគេជន់តែគេបន្លំមកកើគេអាពេលខ្លះគេមកដោយគេថាសក្តិត្រង់អើឯងឈប់បានឯងឈប់ទៅកំឡាំងយើងឯងកុំនៅអារបស់ចូលផ្ទះមកដៃស្វាយជិតហើយធ្វើដំណើរតាមផ្លូវមើលអានេះចឹងហ៎មើលពីខ្លួនឯងផងគិតពីសុវត្ថិភាពអញអត់ចង់ឃើញឯងចូលគុកហ្នឹងរូបច្បាប់ចរាចរណ៍
បើថាអ្នកណាមករួចចាំមកណាមកមិនរួចទេដេកនៅកន្លែងបេសកកម្មហ្នឹងទៅយល់ទេដេកនឹងគោដៅហ្នឹងទៅកុំចេះតែមកពីទៅពីយប់ប្រឡប់ឲ្យឆ្កែផ្អើព្រោះពេញភូមិឡើយហើយឯជួយแชร์សម្លេងរបស់ខ្ញុំនេះចែកចាយទៅតាមក្រុមផ្សេងផ្សេងមកណាតែលើមកបានដំដប់ឈឿនណាត្រង់ទីពួកគាត់មកវិញណាមកអញដាក់កម្លាំងហើយតែបើដាក់កម្លាំងបែរតែមានកំណត់ម៉ោងគោដៅគាត់អត់ការងារអត់កំណត់សុខគ្រប់ទេមកមកហើយអាចជុកឯងបេសកកម្មលើគ្រប់ហើយបាយបាយនាំនេះអង្គុយចុះអីទេអឺមេអឺមិនមិនមេអត់មានមេមានកូនអីទេយើងដូចថាអ្នកធ្វើការគាត់ថាកម្រិតនៃការងារវាខុសគ្នាបន្តិចបន្តួចគាត់ថាខ្ញុំអ្នកដឹកនាំជាមេអង្គរតែប៉ុណ្្នឹងឯងអត់ទេមកឲ្យខ្ញុំមេទៅអីបើមេអត់ទេមេមេអត់ទេគាត់ថាវាការងារមួយវាថាមានអ្នកលើដាក់ប៉ុណ្្នឹងអត់មានមេមេកូនទេអត់មានអត់តមានទេជាពិសេសមេឲ្យអរគុណអូនខ្ញុំណាអរគុណណាកុំបាត់អូនខ្ញុំជួយនាំមកពិសេសហើយខ្ញុំក៏រៀងស្វាងបន្តិចដែរមេមេឲ្យណាគេយ៉ាណាគេអាយឡាបាយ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 ជួយរៀបព័ន្ធទីបរិយាកាសភ្នែកភ្លឺភ្នែកហ៎ងាកមកនេះមើលអញខ្លាំងមកហើយឃើញបលោកខ្ញុំដឹងណាស់អាអាមួយណាស់មួយឈ្មោះសៃពៅបាទបាទគេធ្វើរៀងងឿយងឿយដាក់ឯងដាក់វាអូនខ្ញុំគេទៅនិយាយអីមិនចិត្តចាក់នោះវិញបើមិនទុកគាត់ណាមកអង្គុយក្បែរឯងកុំអង្គុយចិត្តដៃខ្ញុំដៃលោកអើយអូយអាញ៉ាំមកខ្ញុំមកតែមកគេអត់ស្គាល់មកឯងចឹងហីអាឡូវចេះយើងយកហើយដឹងយើងអត់មានអីវាយឆ្ងាយដល់សារយើងខ្ញុំទៅការសម្រាប់ដែរអញ្ចឹងសូមឲ្យគ្រប់ផ្នែកមួយមួយរាយការណ៍មកណាហើយសម្រាប់អូនអូនខ្ញុំយើងដឹងហើយស្អែកនេះខ្ញុំនឹងជិះចង់បោះពុំមួយលានជាភៅណាដើម្បីបែកចូលអារូបថតហ្នឹងខ្ញុំយកទៅឲ្យគេអេឌីតឲ្យហើយមេមេមេដាក់ដាក់រូបខ្ញុំនេះសងខាងហើយរូបខ្ញុំអូចាំមើលខ្ញុំទឹកមើលសិនបើអាចជាថាមិនដាក់ពីខាងមុខក៏អាចដាក់ពីខាងក្រោយក្របដែរបាទបាទហ្នឹងហើយហ្នឹងឲ្យតែមានខ្ញុំទៅហ្នឹងអត់អីទេមានថាបើអត់ពីលោកស្រីស្ថាបនិកទៅគឺថាមានអង្គ្រោចហ្នឹងទៅរួចចាប្រឹក្សាហ្នឹងហើយថាប្រឹក្សាហ្នឹងនេះអូយ៉ាបងខ្ញុំអត់តាន់បានរូបដល់លើសភៅហ្មងហ្នឹងការងារខ្ញុំបានប៉ុណ្្នឹងណាខ្ញុំអត់តារូបខ្ញុំបានទៅលើសភៅទៀតខ្ញុំចាំខ្លួនបាច់ចាំទៅហាងឯងជូនមកដាក់ហ្នឹងហ្មង3ថ្ងៃក្រោយចាំមើលនៅកន្លែងតូបចាប់ភួយមើលតាមសាណាតាមបោះពុំហើយបាត់អាគាឃើញឃើញរូបណាហ្នឹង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 បិញបិញយ៉ាងនេះមិនឲ្យឲ្យទៅឲ្យសាច់ខ្លែនមួយចានចានគាត់ហើយយកបិញ3នាក់នេះអាគ្រូជាមួយនេះបងចាស់ផ្ទះនេះខ្ញុំក៏តែងតាំងខ្ញុំជាប្រធានគ្រប់គ្រងហិរញ្ញវត្ថុខ្ញុំចេញអស់87,000 នេះតែលោក87,000នេះលោកបានទៅជាយើងហៅមក87,000នេះបានហៅមកជួបម្នាក់តែខ្ញុំហៅមកជួបម្នាក់អញ្ចឹងស្អីអូនគេមកជួបពុបកលាស់កែអេមកម្នាក់ទៀតកលាស់កែអេ5នាក់បាទចាន់ទីអាហ្នឹងអាចាន់ធូអត់ធ្វើអីសោះគាត់ណាឈោអេសលេងបានលុយធីបដែរបាទហើយយើងយកណាអេមេអេមេបងអូលោកប៉ាន់ផឹកណាខ្ញុំទៅមកកំប៉ុងឯងមកមួយនោះដាច់មួននោះតែយើងបានដឹងសុបាយមួយយ៉ាងណាច្រើនហ្នឹងបាទបន្តែចេះដល់ច្រើនមានតែប្រមាណិតគ្នាយុមិញណាយុមិញយើងឃើញគ្នាធ្វើការនៅតាមភោជនីយដ្ឋានអញ្ចឹងមែនប៉ុនអ្នកខ្លះគ្នាធ្វើដោយគេហៅថាកម្លាំងចិត្តកម្លាំងកាយនោះខំធ្វើបានធីបបន្តិចតួចយកលុយទៅចិញ្ចឹមកូនដើម្បីដោះស្រាយឲ្យកូនបានសិក្សាខ្ញុំចឹងអ្នកខ្លះយកលុយចិញ្ចឹមប្អូនខ្ញុំរៀនហ្នឹងណាអ្នកខ្លះយកបានធីបគ្នាខ្លះពីភៀវទៅចិញ្ចឹមឪពុកម្ដាយប៉ុនអ្នកខ្លះទៀតអាណិតគ្នាទៅចាញ់បោកនោះបានពីតាតាបានពីអីមុនយកទៅចាញ់បោកណាកូនក្មេងកូនទៀវណានោះធ្វើឲ្យខូចអនាគតយើងអាណិតអ្នកខំរលុយតាមហ្នឹងហេមិនមិនបាច់គាត់ទេតែនៅនៃខ្ញុំនឹងបញ្ចូលក្នុងឡេតខប់របស់ខ្ញុំហើយញ៉ាំតាមទីនេះក្រៅមកបោះមកមួយនេះមួយយប់មិញមួយយប់មិញបានទៅបាទេណាមួយយប់មិញស្ដាប់មួយយប់មិញបានគួរអាណិតមែនតើគ្នានោះខំមកធ្វើការឲ្យដើម្បីឲ្យលុយកូនបងសាលាហើយខ្ញុំជួអូនអូនឯងវាបាក់មិន
ប្តីខ្ញុំបងអូយមួយថ្ងៃផឹកស៊ីឡូឡាជេមរាយគេប្រឡប់តោកតងពេញភូមិអឺគេហៅថាទម្លាប់មិនល្អណាគ្នាក៏យំទឹកភ្នែកទឹកស្រោទឹកភ្នែកទឹកស្រោមកប្រាប់ថាមាននៅក្នុងទិន្នន័យឲ្យថតអស់រីខតអស់ខំមកប្រាប់ប្តីថាកុំឲ្យធ្វើចរិតអញ្ចឹងទម្លាប់អាក្រក់ណាស់ទម្លាប់ហ្នឹងណាបាទប្រាយគេគេចឹងទៅណាបងហ្នឹងមកទេមុខនេះមុខដល់ប្តីឆ្លើយថាបងឯងមិនត្រូវធ្វើទម្លាប់អាក្រក់ហ្នឹងទេហើយប្តីឆ្លើយថាអូនមិនមែនបងចង់ផឹកស៊ីទៅវឹងធ្វើទម្លាប់អាក្រក់ទេប៉ុន្តែអាទម្លាប់អាក្រក់វាចេះតោងបងទម្លាប់អាក្រក់ចេះតោងគាត់ណានេះថាគ្នានឹងរនឹងមិនទៅជួយជំរួលប្តីអត់បានថ្ងៃមុនលោកមុនមកលោកមុនមកដល់មុខភូមិនឹងក៏ទៅថ្វាយគុំលោកដាក់បាតលោកសុខប្រាប់ក៏ប្រាប់ហេតុផលថាប្តីខ្ញុំទម្លាប់អាក្រក់ផឹកស៊ីទៅវឹងជេអីយោហ្វាចឹងទៅក៏ទូលោកតាមធម្មតាលោកថាអត់អីទេចាំហៅប្តីទៅវត្តអាត្មាអាត្មាជួយណាស្រាប់ស្អីឡើងក្រុមទៅនឹងនាងនឹងនិយាយយំអីណាដល់ស្អីឡើងទៅជួបទៅដល់ទៅពីអ្នកប្តីពុនទៅជួបលោកនៅវត្តស្រាប់លោកពងឈរតង់ដើមឈើលោកពងឈរតង់ដើមឈើឈរតង់ដើមឈើតែប្តីពុនមកដល់ហើយថាទៅវិញទៅចាំស្អែកអាត្មាមើលឲ្យតែអាត្មាដោះស្រែកឲ្យទៅបងអីហ្នឹងស្អែកមកទៀតឃើញឈរតង់ដើមឈើទៀតថ្ងៃទី3មកទៀតឈរតង់ដើមឈើលោកតង់ដើមឈើដដែលប្តីនឹងខឹងបណ្ដោយណែបងណាត់គេមកអញ្ចឹងឯណាត់មកធ្វើអីហើយធ្វើដល់ព្រះសង្ឃហើយនៅតែឈរតោងដើមឈើហើយលោកថាងអាត្មាធ្លាប់តែតោងដើមឈើអញ្ចឹងអាត្មាវាអត់បានអប់រំញោមហើយបាទញោមចង់ឲ្យអាត្មាអប់រំញោមឯងឲ្យជីវិញក៏អាត្មាឯងចោលអាទ្លាប់ទ្លាប់ទៅទៅតោងទ្លាប់ទៅពីទៅក៏អាត្មាឈប់ទ្លាប់តោងដើមឈើដែរហើយបើទ្លាប់ហ្នឹងដែរបើញោមឯងចោលទ្លាប់ផឹកទៀតអាត្មាចោលទ្លាប់ដើមចោលទ្លាប់អាទ្លាប់ទីដើមឈើទីដើមទ្លាប់ដូចគ្នាបាទតោះចោលទ្លាប់ប្រកឥឡូវមានអីខ្លាចជាគ្រូសាឡអញ្ចឹងអាណិតយំមិញអាណិតយំមិញឲ្យឈប់ច្រើនអាណិតយំមិញឲ្យឈប់ហើយថាចិត្តសាសនៃអ្នករៀនគេធ្វើគឺធ្វើអញ្ចឹងណែលោកបងប្អូនប្រធានខ្ញុំមានខ្ញុំវិញគឺខ្ញុំរៀបបញ្ជីសំណួររបស់ខ្ញុំគឺសភាចំចំតែម្ដងណាទី1ខ្ញុំសួរថាពេលអូនជួបមនុស្សប្រុសអូនចង់បានអីពីគាត់អឺអឺឡោអូនខ្ញុំចាត់ចែងខ្ញុំទៅសុភាលើខ្លួនតែខ្លាំសុភាផ្ទាល់សុភាផ្ទាល់បាទនៅកន្លែងខ្ចោះដែលស្ងាត់បំផុតទី2ខ្ញុំគាត់តែឃើញពូសុភាឲ្យព្រះមកវិញម៉ាអ្នកហ្នឹងគាត់យំទាំងអស់គេចាំតំណុចដាក់ចាំបីដងចាំបីដងទី2សំណួរទី2ខ្ញុំសួរថាតើអូនស្រឡាញ់ចាស់ឬស្រឡាញ់ក្មេងហ្នឹងក៏សំខាន់ដែរហ្នឹងក៏សំខាន់ដែរកាលណាយើងបាទយកចិត្តស្វែងយល់ចិត្តស្រីចិត្តស្ត្រីគឺយើងត្រូវតែសួរឲ្យចំចំព្រោះតែយើងហូបគ្រឿងស្វាងតិចតួចបែរជាសួរហើយទី3ខ្ញុំសួរថាតើអូនចូលចិត្តមនុស្សប្រុសចរិតបែបណាហើយគេថាមានអ្នកសួរតែពិសេសល្អល្អនាងផាឡាឆ្លើយថាចូលចិត្តតែក្រូចខ្ញុំចោលខ្ញុំអូយខ្ញុំចូលចិត្តឡើងពេញហើយបងឯងរុរៀងបងឯងរុរៀងយីនឹងមហាទី4ខ្ញុំសួរថាអូនឆ្លងកាត់បរិសុទ្ធប្រមាណហើយណាសំណួរនេះនេះក៏ចាក់ដោតដែរតែរៀនតិចទៅហើយបាទខ្ញុំបញ្ជាក់ថាការឆ្លងកាត់នេះមិនសំដៅទៅលើការគេងនៅទេគេងនៅទេគឺខ្ញុំចង់សួរស្រ័យតិចណាស្រ័យតិចទៅជីវិតរបស់គាត់ណាដើម្បីសុខទុក្ខគ្នាខ្ញុំនងនៃប៉ុណ្្នឹងទេណាអ្នកខ្លះពេលដែលខ្ញុំសួរសំណួរហ្នឹងគឺគ្នាថាសំណួរនេះល្អណាលោកពូខ្ញុំណែចងចាំដល់អ្នកខ្លះថាពូមិនគួរសួរទេក៏ប៉ុន្តែពេលដែលបកស្រ័យទៅគាត់នេះជារឿងធម្មតានេះជារឿងធម្មតាបាទទី5ខ្ញុំសួរថាតើអូនណារៀងចាស់អានេះតើអូនណាចូលចិត្តបរោះចាស់ណែណែណែខ្ញុំរៀងបាក់អៀនចម្លើយអៀនជំនួសអីជំនួសហេតុអ្វីក៏អូនចូលចិត្តបរោះដែលមានវ័យចំណាស់ហ្នឹងពូខើសួរសំណួរចាក់ចាក់ដោតដោយមនុស្សស្រីចាប់តាមតាមខាងចុងចំណួសម្ល៉េះទិន្នន័យនៃចម្លើយខ្ញុំបាទនឹងវ័យបាទស្អាតអរេសុំសរសើរ
សើលោកពូពូគាត់មានចំណេះគាត់មានចំណេះគាត់ធ្វើអីចំគោលដៅច្បាស់របស់គាត់ណា5ចំណេះគឺថាល្អបំផុតគឺសំខាន់បំផុតហើយក្រៅពីហ្នឹងគឺទៅមើលតាស្រីចាំតាមើលតាគាត់គាត់ថាចង់ខ្ញុំទិញនេះខ្ញុំមានតែខ្ញុំព្រឹកបានខ្ញុំរៀបការទេចាស់ចាស់ព្រឹកចាស់ចាស់គាត់ថាចង់លក់ដីដើម្បីពរីកវិធានហ្នឹងទៀតខ្ញុំថានឹងលក់ដីមួយលោដើម្បីធ្វើការនេះឲ្យបានច្រើនជួយមេជាពិសេសមានអូនញងជាជំនួយការខ្ញុំថាម៉ៃលក់ដីនេះពូឲ្យលក់អាផ្ទះជួលនឹងឡើយទៅអញគូគូមើលគំរូល្អល្អការងារល្អល្អហ្នឹងអ្នកខ្លះហ្នឹងអ្នកខ្លះហ្នឹងអត់ទាំងមានលុយបង់បន្ទប់ទៀងខែមកអួតឯងទៅធ្វើការសមាជិកអីសើសើសើបអីអត់ទេគ្រប់ assignment ស្វែងយល់ចិត្តស្រីស្ត្រីនេះគឺល្អមែនតើអូល្អបងក្រឿនបងឯងដាក់នេះបងសបិនឲ្យគាត់មានញាក់ងាអីមួយអូមិនមែនណូណូណូគាត់មានពេលអូខ្ញុំរវល់ណាស់រវល់ណាស់រវល់រៀនសូត្រវាខកជើងហើយវាខកជើងហើយតាមតែគាត់យើងតាមតែគាត់យើងអត់ស្រើអត់ស្រើអត់មានពេលអស់8000ទេអស់យក2លាននេះអត់ចេះឡូអូអត់ដឹងស្អីគាត់ទៅទៀតអត់ផងចាំមើលខ្ញុំសួរគាត់មើលទៅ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 អត់អីឥឡូវនៅនៅទៅទៀតអត់អឺអឺនាំគ្នាភាសានេះចុះដល់សារខ្ញុំដល់មកខ្ញុំសម្រិទ្ធសម្រាឯងអ ើកាងារខ្ញុំនៅវានៅច្រើនអត់ខ្លួនណាអញ្ចឹងគឺពិបាកទៅសម្រាប់ចាំវិញសម្រាប់ចាំអូខេអរគុណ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 អូខេតោនម្នាក់ដែរអូខេខ្ញុំទៅដែរយេ